ជាកិច្ចបន្ទាប់ទៅនេះ សំដែងអំពីញោមកើនអាយុណាហ្មងឥឡូវប៉ុននឹងប៉ុនផ្កាប្រាក់សាមគ្គី ពាក្យថាសាមគ្គីមិនមែនប្រែថាស៊ីងកាមទេ សាមគ្គីគឺរួមគ្នាជាកម្លាំងគឺមិនមែនតែម្នាក់ឯងប្រាសាទនោះថ្មម្ដុំម្ដុំម្ដុំរួមគ្នា ច្រើនដុំទៅទៅជារូបរាងប្រាសាទមានអាថ្មខ្លះធ្វើគ្រឹះថ្មខ្លះធ្វើខឿនថ្មខ្លះធ្វើសសរថ្មខ្លះធ្វើអញ្ជាំងហើយបានថ្មខ្លះធ្វើកពូលហើយបើថ្មទាំងអស់គ្នានឹងទៅដើមធ្វើកពូលទាំងអស់គ្នាអត់មានអញ្ជាំងអត់មានគ្រឹះទេក៏អាលំដែរបើដូច្នេះបានបុរាណថាវាចធ្វើកង់អាត្រង់ធ្វើកម្មមនុស្សយើងរួមគ្នាចែកកម្លាំងតាមជំនាញអ្នកខ្លះធ្វើចុងភៅអ្នកខ្លះធ្វើអាចារ្យអ្នកខ្លះធ្វើគណៈកម្មការអ្នកខ្លះធ្វើប្រធានអ្នកខ្លះធ្វើសមាជិកហើយបើទាំងអស់គ្នាទៅដើមធ្វើប្រធានទាំងអស់គ្នាអានឹងបញ្ហាណាញោមណាហើយបើទៅដើមធ្វើអាចារ្យទាំងអស់គ្នាក៏បញ្ហាដែរដូចថ្មទៅដើមធ្វើកពូលទាំងអស់គ្នាអញ្ចឹងណាញោមអាលំណាហ្មងអញ្ចឹងតើមានសមាជិកមានអ្នកគ្រប់គ្រងមានជាងមានអ្នកចាំឧបត្ថម្ភហើយមានអនុប្រធានហើយមានប្រធានមួយអញ្ចឹងទៅអានឹងមានមេមានកោយអញ្ចឹងបានកម្លាំងសាមគ្គីនឹងវារឹងមាំហើយសាមគ្គីនេះមានប្រយោជន៍ជាកម្លាំងដោយគេថាទូកងដែលច្បាំងដែលអុំឈ្នះនឹងវាដោយសារសាមគ្គីដែរបន្តិចម្នាក់បន្តិចម្នាក់ទៅវាវាឈ្នះគេហើយបើសិនជាមនុស្សមកទូកងនឹងខ្លះអុំខ្លះមិនអុំវាអត់ឈ្នះគេទេយ៉ាងណាបុរាណគេថាបើមិនជួយជោគមិនជួយចែវកុំឲ្យយកជើងរាទឹកហើយគេថាបើគេបបួលកុំឲ្យខានបើគេបានកុំឲ្យស្ដាយអញ្ចឹងសាមគ្គីនេះគឺយើងរួបរួមគ្នាកើតជាមនុស្សបច្ចុប្បន្ននេះដោយសារសាមគ្គីហើយអាហ្នឹងពាក្យថាសាមគ្គីជាកម្លាំងមនុស្សកើតមកអត់យកប្រាសាទអង្គរវត្តមកទេប៉ុន្តែមនុស្សកសាងប្រាសាទបានរាប់ម៉ឺនយកមើលឃើញដែរហើយថ្មនោះមិនមែននៅតែនឹងទេមិននឹងទៅយកពីណាមកទេដូចនេះថ្មបាយក្រៀបនេះជុំវិញនឹងនឹងកោះពីតាណាទេញោមបើដូច្នេះយកពីឆ្ងាយហើយបើអត់មានកម្លាំងសាមគ្គីទេលីម្នាក់ឯងរួចក៏អីណាញោមណាអញ្ចឹងមុខតែសាមគ្គីហើយបានធ្វើប្រាសាទអង្គរវត្តអង្គរតូចអង្គរធំប្រាសាទបាពួនមុខ4ប្រទាយស្រីប៉ុនប៉ុណ្ណានៃកើតរហូតដល់លើភ្នំលើអីក៏ធ្វើកើតនេះគឺដោយសារកម្លាំងសាមគ្គីបានគេថាសាមគ្គីជាកម្លាំងដូចកឌាដូចសមោចដូចខ្មុំដែលវាកសាងដបោកមាត់វាតូចតូចវាជូនបន្តិចម្នាក់បន្តិចម្នាក់បានធំយ៉ាងណាមិញវត្តអារាមនេះវាជាជីអ៊ុនវាជាអន្សាររបស់ស្រុកភូមិនៅក្នុងសភៅពងសាវតាវត្តពហិទន្ទឹមគេបានរៀបរាប់ថាវត្តនេះគឺជាអន្សារស្រុកបើគេចង់ដឹងថាប្រជាជនក្នុងស្រុកក្នុងភូមិចំណុះវត្តនឹងជាអ្នកមានឬអ្នកក្រធូធាឬមិនធូធាគេឲ្យចូលមកមើលវត្តហើយបើថាចូលក្នុងវត្តហើយឃើញតែថាលោករត់ទឹកត្រីឆាន់បានរត់ទឹកស៊ីអ៊ីវឆាន់បានកត់លខិលខៈលខិលខៈគេថាប្រជាជនក្នុងភូមិនឹងមិនធូធាប្រមាណទេបានជាវត្តនឹងវាឲ្យសញ្ញាថាក្រលំបាកហើយបើឆ្កែវត្តនឹងខំគ្នាឆ្កែកុដនេះខំជាមួយឆ្កែកុដនោះឆ្កែឆ្មាកុដនោះឆ្លោះជាមួយឆ្មាកុដនេះវាជានិមិត្តរូបថាវត្តនឹងទាំងយាយទាំងតាទាំងអាចារ្យនឹងក៏អត់សូវត្រូវគ្នាដែរឆ្លោះតែគ្នាដែរហើយគេមើលកូនក្មេងទៀតហើយបើថាវត្តនឹងតិចតិជុំសបោសបាយចូលមកឃើញកន្លែងតិចតិជុំគួរឲ្យជ្រះថ្លាទោះបីប្រជាជននឹងផ្ទះតូចជាងវត្តក៏ដោយក៏គេដឹងថាប្រជាជននឹងដូចសម័យអង្គរមនុស្សនៅតែផ្ទះឈើទេប៉ុន្តែធ្វើកន្លែងវត្តកន្លែងសក្ការៈគោរពបូជាដូចប្រាសាទនឹងប៉ុណ្ណាណីបានញោមមើលវាបង្ហាញពីភាពរុងរឿងរបស់មនុស្សក្នុងសម័យនោះដែរហើយមួយទៀតគេមើលកូនក្មេងបើថាកូនក្មេងលេងបាយលុកបាយឡដាំស្លចែកគ្នាហូបអីហ្នឹងអូស្រុកនេះសបោសបាយហូបចុកណាប៉ុន្តែបើកូនក្មេងលេងយកទៅកភ្លើងដេញបាញ់គ្នារត់ពេញទៅភូមិចានេះស្រុកប្រុងកើតសង្គ្រាមមិនអត់សូវស្រួលទេអ្នកស្រុកហ្នឹងកាចណាស់ចូលទៅប្រយ័ត្នគេវាយគេឲ្យសញ្ញាមើលតាំងពីអញ្ចឹងកម្លាំងសាមគ្គីយើងនិយាយពីព្រះមោគលានលោកទៅឋានសួគ៌ស្រាប់តែឃើញទេវធីតា25រូបមកថ្វាយអង្គមចូលឡាមនីចេតិយហើយស្អាតស្អាតណាស់ញោមមកទេវធីតាទាំង25រូបនឹងស្អាតស្អាតស្អាតដូចញោមណាទេមើលទៅស្អាតស្អាតប្រៀបជាមួយអាត្មាហ្មងណាស្អាតជាងអាត្មារាប់លានដង ដល់ទៅពេលស្អាតស្អាតចឹងទៅមានសម្បត្តិទឹកផងមោគលានក៏សួរថាមនាលទេវធីតាតើពួកនាងធ្វើបុណ្យអីកាលនៅស្រុកមនុស្សបានជាកើតមកជាទេវធីតាមានរូបឆោមលោមពណ៌ល្អស្អាតហើយមានបុណ្យជាសម្បត្តិទឹកឲ្យត្រសងយ៉ាងនេះហ៎ពួកទេវធីតាទាំង25រូបនោះបានប្រាប់ថាបបិទ្ធព្រះមហាមោគលានហើយពួកខ្ញុំព្រះអង្គនៅជាមនុស្សនឹងអ្នកក្រទេប៉ុន្តែពួកយើងបានធ្វើបុណ្យជុំគ្នាជាពិសេសពួកយើងតែងតែជួលរួមសាមគ្គីគ្នាពេលធ្វើចង្ហាន់ប្រសង់ធ្វើកិច្ចការងារបុណ្យទានម្ដងម្កាលពួកយើងនឹងគឺច្រាកគ្នាជួយគ្នាណែដូចជាធ្វើចង្ហាន់អញ្ចឹងអ្នកនេះបានបាយមួយដុំអ្នកនេះបាយក្តាំងមួយដុំអ្នកនេះបាននំមួយអ្នកនេះបានបង្អែមមួយចានអ្នកនេះបានផ្លិតស្លឹកត្នោតអ្នកនេះបានភេសជ្ជៈពួកយើងតែងតែរៃគ្នាជួយគ្នាធ្វើទាំងអស់គ្នាមិនដែលខានទេហេតុនឹងហើយបានជាពួកយើងពេលមកកើតជាទេវធីតាមកទាំង25នាក់នឹងដែរហើយបើសិនជាពួកយើងចុះទៅកើតជាមនុស្សវិញក៏ទៅទាំងអស់គ្នាបើយើងតន់ព្រះសិអាមិទេក៏តន់ទាំងអស់គ្នាដែរអបានព្រះមហាមោគលានឃើញថាអូធម៌សាមគ្គីនេះអស្ចារ្យរួបរวมសាមគ្គីគ្នាធ្វើបុណ្យជុំគ្នាបានមកកើតទេវតាជុំគ្នាមកកើតជាមនុស្សជុំគ្នាហើយបើសិនជាយើងបែកបាក់សាមគ្គីទៅតែឯងប្រយ័ត្នតែគេមកមនុស្សលន់ឯងជើង4កតុយមួយតែឯងណាញោមណាកសាងទីសេនាសនៈវត្តវាអារាមអីហ្នឹងមានន័យថាសាងផ្ទះសាងសបែងកន្លែងជ្រកនៅរបស់យើងកើតជាតិក្រោយមានផ្ទះនៅទៀតហើយបើសិនជាយើងអត់បានកសាងផ្ទះជំរកទេកើតជាតិក្រោយអត់មានកន្លែងជ្រកដើរជ្រកជាមួយគេគេចងនៅកដាលវាលក៏នៅកដាលវាលទៅចងហាថ្ងៃនៅហាថ្ងៃទៅគេភ្នក់ឲ្យគ្រាន់តែបើគេមិនធ្វើភ្នក់ឲ្យបក់មូសទល់ភ្លឺទៅធ្វើម៉េចឯងវាអត់ផ្ទះដើរជ្រកទាំងផ្ទះគេកើតទៅជាមួយគេនៅកតុយចក្រានក៏មាននៅក្បែរភ្នក់ក៏មានណញោមមើលឃើញណាវាអញ្ចឹងអានឹងហើយអ្នកអត់មានពូជអញ្ចឹងគេកើតជាមនុស្សលន់កុំឲ្យស្ដាយត្រូវកើតជាមនុស្សគេបើគេតន់ព្រះសិអាមេត្រីតន់គេគេបបួលមកឲ្យកើតជាសាមគ្គីបានគេថាគេបបួលកុំឲ្យខានបើគេបានកុំឲ្យស្ដាយបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបុណ្យចេះតែប្រកែកជជែកជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតកប់ចោលទៅទេមិនក៏មិនប្រកែប្រកែកថារវល់ទៀតទៅបុគ្គលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សកស្មាននេះខុសសោះមិនស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនេះឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នេះឯងមិនទៀងទេណាលុះតែខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិឯណាទៅជួយយើងបានបើយើងមិនធ្វើបុណ្យទេយើងស្លាប់ទៅទ្រព្យយើងទៅនៅដៃគេណាញោមបើមិនជឿទេញោមចាំមើលជាមួយអាត្មា100ឆ្នាំទៀតខ្សែកយើងទៅនៅកអ្នកដតីហ៎ខ្សែដៃយើងទៅនៅដៃអ្នកដតីហ៎អញ្ជៀនយើងក៏ទៅនៅដៃអ្នកដតីកវលយើងទៅនៅតិចអ្នកដតីហ៎ហើយចុះយើងទៅណាគេយកទៅដុតបាត់ហើយបើដូច្នេះហើយអនាគតទៅរបស់ណាដែលយើងធ្វើបុណ្យរបស់ទាំងនោះវានឹងហុចមកឲ្យយើងណាមិនធ្វើបុណ្យអ្នកដតីគេយកអស់ហើយញោមមកយើងទៅទៅទេអញ្ចឹងអត់មានទ្រព្យទៅតាមខ្លួនទេមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបុណ្យឲ្យឲ្យតាអាចារ្យអានឈ្មោះខ្លួនឯងស្រួមស្រួលមិនចូលប្រគេនមិនចូលឧទ្ទិសអីសោះកទេលដាច់ជាឆ្នាំងបាយទម្លុះកបិតបន្ទោះបញ្ចុះកំពុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាសដែលខ្លួនបំរុងគេថាទ្រព្យគេគេមិនខ្ជិលយកមកដាក់ប្រឡងទេតែញ៉ាប្រហោងក្នុងគេរៀបលក់ស្រេចនៅផ្សារយកមកដាក់ថោកថោកហា ហើយចំណែកមាសពេជ្រលុយកាក់ស្ពាន់តុកថាសគេទុកចេញចាយចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអសោចវេទនាអត់មានអ្នកឯណាកំដរទៅផងទេមានតែសិលមានតែទានជាស្ពានចម្លងជាទុកជាក្តារជាវាចែវឆ្លងរួចនាំរំលងវាលវត្តសង្សារមហាធំធេងនេះទៅបានអញ្ចឹងដំណើរយើងដែលទៅជាមួយគឺមានតែបុណ្យកុសលទេណាញោមជាទីពឹងញោមដឹងថាទីពឹងញោមមានប្រមាណដែរអាត្មាសួរត្រង់ញោមញោមញោមដឹងថាជីវិតរបស់មនុស្សនៅផ្ទះប្រមាណដែរញោមជីវិតមនុស្សយើងនៅផ្ទះ3ឯញោមដំបូងនៅផ្ទះជើង2បន្ទាប់មកនៅផ្ទះជើងរសច្រើនបន្ទាប់មកទៀតនៅផ្ទះជើងរសមួយពេលព្រឹកដើរជើង4ថ្ងៃពេញសំនួនដើរជើង2ដល់ពេលរសៀលឈប់រស៊ីប្រុសស្រីរៀបស្មើដើរជើង3ប្រកេះទូលសំឡីភ្នែកមតបខ្ញុំដឹងថាស្អីដែរប្រកេះទូលសំឡីសក់ស្កូវហ៎ភ្នែកមតបវ៉ែនតាពេលព្រឹកដើរជើង4នៅក្មេងវាពេលថ្ងៃពេញសំនួនដើរជើង2វ័យកដាលដើរជើង2ដល់ថ្ងៃអាសៀលឈប់រស៊ីហើយប្រុសស្រីរៀបស្មើដើរជើង3បន្ថែមឈើច្រត់មួយទៀតហើយដល់ប្រកេះទូសំឡីសក់ឡើងស្កូវភ្នែកមតបពីដើមគេហៅយាយគេហៅតាដល់យូរបន្តិចទៀតគេហៅខ្មោចយាយខ្មោចតាឧបមាថាគេធ្វើបុណ្យ100ឆ្នាំទៀតនៅលើសាលាហ្នឹងមនុស្សមួយសាលាហ្នឹងប្រហែលជាដូរថ្មីទាំងអស់ហើយយ៉ាងមើលទៅណោះបើមិនដូរមានតែលោកទេសទេអត់ដូរលោកទេសដដែលប៉ុន្តែមិនមែនអង្គហ្នឹងអង្គផ្សេងបើដូច្នេះដូរទៀត100ឆ្នាំទៀតបើគេធ្វើបុណ្យនៅតំណឹងមនុស្សមួយសាលាហ្នឹងអត់មានទេថ្មីទាំងអស់រមងញោមបើយើងគិតមើលទៅគួរឲ្យភ័យតាកើតមកបន្តិចបន្តិចស្លាប់ទៅវិញបាត់ហើយអាត្មាថាញោមនៅផ្ទះ3ផ្ទះនៅផ្ទះទី1ទៅស2អានោះនៅក្នុងផ្ទៃហ្នឹងជើងម៉ែជើងម៉ែម៉ែជើង2ដល់តែពេលប្រសូតមកនៅអាផ្ទះជើងទៅសច្រើននេះហើយដល់ចុងក្រោយអានៅជើងទៅសមួយអាជើងទៅសមួយនោះគេដាក់នៅមុខផ្ទះហ្នឹងទៅនៅអានោះអាមកអត់ចង់នៅទេចឹងហើយបានថាកើតមកចំកន្លែងចេះធ្វើបុណ្យមានសាសនាមានជំនឿអញ្ចឹងនេះគេហៅថាបដិរូបប្រទេសវាសៈហើយបានកើតក្នុងប្រទេសដ៏សមគួរគឺកន្លែងសម្រាប់ធ្វើបុណ្យទានកើតទី2គេហៅថាសពរិសោប្រសង្សេវៈត្រូវសេពគប់សពបរោះមានន័យថាបើយើងបានកើតកន្លែងល្អហើយទៅសេពគប់មិត្តខុសគេនាំយើងទៅកាស៊ីណូនាំយើងទៅគ្រឿងញៀនគ្រឿងញ៉ាមឥឡូវអាឡ័យទៅនៅក្នុងគុកក្នុងពន្ធនាគារឡើយអត់បានមកធ្វើបុណ្យអញ្ចឹងទេហើយនាំឲ្យជីវិតខូចទៅទេទៅគ្រឿងញៀនគ្រឿងញ៉ាមប្រព្រឹត្តអបាយមុខផ្សេងផ្សេងអញ្ចឹងតលសេពគប់ត្រូវអញ្ចឹងការដែលគេបបួលញោមមកធ្វើបុណ្យហ្នឹងណាមានន័យថាញោមសែបគប់ត្រូវហើយមកតាមអាចារ្យមកតាមបដិជាប្រគុណដឹកនាំញោមឲ្យដើរផ្លូវល្អហើយញោមដឹងដែររាល់ថ្ងៃហ្នឹងមានសំពៅឬក៏កប៉ាល់ហ្នឹងពីរមកហៅមនុស្សឡើងជិះអាកប៉ាល់មួយហ្នឹងនិយាយពីភ្លើងញាក់ភ្លើងឌីស្កូអូយអស្ចារ្យណាស់ហើយអ្នកដែលហៅភ្ញៀវហ្នឹងស្លៀកពាក់អូយម៉ូតគេអស់យ៉ាងណាអាម៉ូតអីក៏មានដែរសិតតែស្រីស្អាតដល់អាកប៉ាល់មួយទៀតនឹងឬសពៅមួយទៀតនឹងសសអ្នកមកហៅម៉ួយចាស់ចាស់អត់មានស្លៀកពាក់អត់មានភ្លើងពណ៌គេនិយាយពីហៅបានតែយាយតាចាស់ចាស់ចូលជីក្មេងក្មេងគេមិនចូលទេអាកប៉ាល់ហ្នឹងណោះគេទៅចូលអានោះមានភ្លើងឌីស្កូមានកន្លែងរាំកន្លែងច្រៀងប៉ុន្តែអ្នកដែលមកហៅម៉ួយហ្នឹង5អ្នកមកខាងម្នាក់អ្នកមកហៅអតិថិជនហៅភ្ញៀវហ្នឹងខាងចាស់ចាស់ណែវាមានសទ្ធាពលៈសតិពលៈវិរិយៈពលៈសមាធិពលៈគឺសិតតែកម្លាំងទាំងអស់អ្នកទៅហៅសពៅនេះនាំយើងទៅរកកោះសុខសន្តិភាពសុខចម្រើនបានដល់កោះដល់ត្រើយសេចក្តីសុខមែនអាសពៅមួយទៀតដែលគេកំពុងតែដាក់ភ្លើងញាក់ភ្លើងញ័រមានស្រីមានប្រុសស្លៀកពាក់គ្រប់ម៉ូតគ្រប់ម៉ាកតាមហៅនោះតាមពិតគេបោកញោមទេគឺសិតតែពួកមាមានទេវបុត្រមាខណ្ឌមាកិលេសមាអភិសង្ខារមាដូច្នេះពួកមាទាំង5 វាមកបន្លំខ្លួនធ្វើជាអ្នកហៅភ្ញៀវញោមដល់អញ្ចឹងទៅយើងចេះតែជឿតាមគេទៅប៉ុន្តែឡើងជីពេញសពៅគឺយើងទៅផលិតចោលកដាលផ្លូវអញ្ចឹងបានញោមមើលឃើញញោមជីសពៅទាំងពីរហ្នឹងគេថាសពៅត្រៃលោកមួយសពៅត្រៃលក្ខមួយឯខាងញោមនេះហៅមនុស្សមកធ្វើល្អហៅមកធ្វើបុណ្យអីហ្នឹងហៅបានតែចាស់ចាស់អស់ថ្មិញឯងមកក្មេងៗបានតិចតួចណាស់ព្រោះសពៅយើងវាអត់សបាយប៉ុន្តែតាមពិតសពៅនេះសពៅត្រៃសពៅត្រៃលក្ខអាចនាំញោមទៅដល់សុខចម្រើនមែនណាញោមប៉ុន្តែអាសពៅត្រៃលោកនោះគេបបួលទៅហាងទៅកាស៊ីណូទៅដើរលេងហ្នឹងអូយមនុស្សទៅខ្នាប់ទឹកខ្នាប់ដីតាមពិតទៅវាអត់បានសុខចម្រើនទេទីបំផុតទៅវាផលិតយើងកដាលផ្លូវអ្នកខ្លះអស់លុយអ្នកខ្លះជាពាក់ធនាគារអ្នកខ្លះឆ្លោះគ្នាអ្នកខ្លះបែកបាក់គ្នាអ្នកខ្លះមានទុកមានទោសញោមមើលឃើញដែរវាបឆោតយើងថាសុខសុខតាមពិតមិនសុខអីអឺអ្នកខ្លះថាអើកើតទុកច្រើនណាស់ដាក់ឯងមិនតិចទៅមកឲ្យវាបាត់ទុកដាក់អស់1លីត្រ2លីត្រមួម៉ៅមែនតើដើរដុតផ្ទះដើរកាប់គេទៀតវារត់ទៅទុកកាន់តែខ្លាំងញោមមើលឃើញដែរបើដូច្នេះហើយអានោះវាបោកសុតតម្រងណាបានគេថាអានោះនាវាត្រៃលោកវានាំសត្វយកទៅសម្លាប់ចោលចឹងហើយបានជាការសែបគប់រាល់ថ្ងៃណាញោមបើដើរសែបគប់ត្រូវអានឹងបានសុខចម្រើនបើយើងកើតក្នុងប្រទេសប៉ុណ្ណឹងហើយយើងមិនសែបគប់ជាមួយអ្នកធរអ្នកអាទេជីវិតញោមនឹងអស់អនាគតបានជាមនុស្សវិញហើយនឹងទៅនរកប្រែដែរចឹងបានគេឲ្យសែបគប់អ្នកធរអ្នកអាធ្វើបុណ្យឲ្យបានកើតពូជជាមនុស្សធម៌ទី3គេហៅថាអត្តសមាបន័យធិគឺឲ្យតម្កល់ខ្លួនដោយប្រពៃគឺតម្កល់ខ្លួនមានសិលជាឧបាសកជាឧបាសិកាតម្កល់ខ្លួនជាកូនល្អរបស់មេដាបៃតាជាសិស្សល្អរបស់លោកគ្រូអាចារ្យជាប្រជាជនល្អរបស់ប្រជាជនរបស់ប្រទេសជាតិហើយជាមិត្តភ័ក្តិល្អរបស់មិត្តភ័ក្តិពេលដែលញោមបានតម្កល់ខ្លួនឲ្យល្អជាបុគ្គលដែលគេបដៅបានដោយងាយអ្នកដែលគេបដៅបានដោយងាយនឹងហើយជាមនុស្សរីកចម្រើនអ្នកខ្លះគេនិយាយស្ដីបន្តិចថាណែលាងតកូតឯងឲ្យស្អាតទៅកុំលាងគូតគេអញ្ចឹងគេនិយាយអីក៏មិនបានអញដឹងហើយអញចេះហើយអញ្ចឹងគេលែងប្រាប់អីទាំងអស់ដល់គេលែងប្រាប់អីវាអត់ចេះអីទៀតទេបានគេថាអ្នកល្ងងរត់ទៅល្ងងព្រោះធ្វើចេះរីឯអ្នកចេះរត់ទៅចេះព្រោះធ្វើល្ងងណាញោមទៅធ្វើល្ងងទៅគេចេះតែប្រាប់ថែមឲ្យតែយើងស្អីគេចេះស្អីគេចេះគេលែងប្រាប់ហើយដូច្នេះវាអត់រីកចម្រើនទេអ្នកក្ររត់តែក្រព្រោះធ្វើមានរីឯអ្នកមានរត់តែមានព្រោះធ្វើក្រនេះធម៌ទី3តម្កល់ខ្លួនឲ្យគេបដៅបានដោយងាយឯធម៌ទី4ដែលនាំញោមឲ្យរីកចម្រើនគេហៅថាចកធម៌ដែរហ្នឹងគឺធម៌ហ្នឹងឈ្មោះថាពុពេកតបញ្ញតាភាពជាអ្នកមានបុណ្យទុកហើយក្នុងកាលមុនញោមដែលកើតជាមនុស្សរាល់ថ្ងៃហ្នឹងដោយសារញោមបានធ្វើបុណ្យពីមុនមកណាញោមញោមមើលនៅចាបនៅច្រើនឆ្កែឆ្មាក៏មានច្រើនសត្វក្នុងព្រៃសត្វក្នុងដីក៏មានច្រើនអ្នកនោះអត់បានបុណ្យឲ្យកើតជាមនុស្សទេបានត្រឹមតែប៉ុណ្ណោះឯញោមបានកើតជាមនុស្សពេញសាលាហ្នឹងមកពីញោមបានបុណ្យពីមុនមកឥឡូវបើដូច្នេះហើយញោមមកធ្វើបុណ្យបន្តទៀតញោមនឹងបានទៅកើតក្នុងឋានសុខឋានសួគ៌ឬក៏មកកើតជាមនុស្សទៀតដូច្នេះហើយបានថានេះនេះផលបុណ្យចាស់ពីមុនមកឲ្យយើងកើតជាមនុស្សប៉ុណ្ណឹងប៉ុន្តែពុទ្ធនោះបានប្រាប់អានន្ទពេលមួយព្រះអង្គបូតស្លឹកឈើឲ្យសួរទៅព្រះអានន្ទថាអានន្ទស្លឹកឈើនៅក្នុងដៃតថាគតហើយស្លឹកឈើនៅដើមឈើមួយណាច្រើនជាងអានន្ទថាស្លឹកឈើនៅលើដើមឈើច្រើនជាងស្លឹកឈើនៅពហោះរបស់ព្រះអង្គតិចបានព្រះអង្គថាព្រះអង្គអូសទាញមនុស្សឲ្យកាន់សិលឲ្យធ្វើបុណ្យទាននឹងបានតិចអញ្ចឹងប៉ុន្តែអ្នកដែលមិនតាមព្រះអង្គទៅប្រព្រឹត្តខុសទៅនរកប្រែតវិញនឹងគឺច្រើនដូចស្លឹកឈើលើដើមឈើព្រះអង្គក៏ជោគកញ្ចក់ទៅដីសួរទៅព្រះអានន្ទថាអានន្ទដីធូលីជាប់នឹងកញ្ចក់តថាគតហើយនឹងដីធូលីដែលនៅនឹងផែនដីមួយណាច្រើនជាងអានន្ទថាធូលីដីនឹងផែនដីច្រើនជាងនៅកញ្ចក់ព្រះអង្គតិចព្រះអង្គថានឹងហើយមនុស្សដែលតោងព្រះអង្គមានសិលមានសមាធិមាននិស័យមានសទ្ធាជ្រះថ្លាជាមួយព្រះអង្គតិចគ្នាអញ្ចឹងហើយដល់តែអ្នកដែលមិនប្រព្រឹត្តមានសទ្ធាមានសិលអ្នកមិនស្ដាប់ធម៌អ្នកមិនអីហ្នឹងវានៅច្រើនទៀតបើដូច្នេះហើយបានអាត្មាថាញោមញាតិលើកនេះសំណាងហើយកើតតន់ប្រទេសដ៏សមគួរហើយបានសែបគប់ត្រូវហើយតម្កល់ខ្លួនដោយប្រពៃហើយបានមានបុណ្យពីដើមមកឥឡូវយើងធ្វើបុណ្យបន្តទៀតញោមនិយាយពីពាក្យថាបុណ្យផ្កាប្រាក់សាមគ្គីបានបកស្រាយពាក្យថាសាមគ្គីរួចហើយហើយពាក្យថាផ្កាប្រាក់ហ្នឹងវាតាមពិតទៅពីដើមមកគេធ្វើផ្កាមែនតែនធ្វើ ធ្វើផ្កាមែនទែនយកមកថ្វាយព្រះនៅប្រទេសកម្ពុជាយើងខាងនិមឺនខាងស្ដេចគេធ្វើខែប្រសាជីទូកជីកណូតជីសពៅទៅបេះតាមបឹងមានផ្កាឈូកផ្កាផលិតអីចឹងទៅយកហែទៅវេថ្វាយប្រគេនវត្តលួងណាមួយហើយប្រជាជនយើងខែប្រាំងខែខែចែកឡើងប្រាំងហើយនាំគ្នាបេះផ្កាបេះអីហែយកទៅប្រគេនប្រសង់ក្នុងវត្តណាមួយនេះពីសម័យបុរាណគេធ្វើផ្កាមែនតែនសម័យក្រោយមកទៀតនឹងនៅប្រទេសស្រីលង្កាជំនាន់មហាបទុមថែអគ្គមហេសីស្ដេចនឹងលោកមានជំងឺព្យាបាលមិនជាសោះព្យាបាលមិនជាឈឺឈឺទៅលោកលោកក្នុងវត្តនឹងហើយអាមាត្យនឹងក៏ដឹងថាលោកក្នុងវត្តនឹងពីដើមមានជំងឺដូចពនាងអញ្ចឹងឥឡូវលោកជាហើយមិនដឹងថាលោកប្រើថ្នាំអីបើអញ្ចឹងពរាជាប្រើអាមាត្យថាឲ្យទៅសួរលោកមើលគេប្រើថ្នាំអីដល់តែអាមាត្យមកសួរលោកទៅលោកក៏ធ្វើសួរគ្នាលោកថាអើអាវុសោគេប្រើថ្នាំអីជំងឺហ្នឹងបានលោកប្រាប់គ្នាលោកថាអូអាហ្នឹងគេប្រើថ្នាំចេះចេះដើមឈើនេះមួយនេះមួយចេះទៅយកទៅដាក់ទៅជាអាមាត្យនោះលឺតែអញ្ចឹងក៏នាំគ្នាមកកាត់ធ្វើថ្នាំហ្នឹងយកទៅថ្វាយពនាងទៅក៏ជាជាពីជំងឺនាងហ្នឹងត្រេកអរថាអើអញជាពីជំងឺដោយសារលោកបើអញ្ចឹងអញហែផ្កាយកទៅប្រគេនលោកហ្មងប៉ុន្តែបើយកផ្កាមែនតែនទៅវាតែមួយអាទិត្យពីរអាទិត្យចូលធុងសម្រាមអស់ហើយណាញោមណាវាអាលួយវាស្វិតអញ្ចឹងនាងចង់ឆ្នៃអាម៉េចឲ្យផ្កាហ្នឹងកុំឲ្យស្វិតហើយឲ្យចេញជាផ្លែហ្មងនាងយកលុយយកប្រាក់មកឆ្នៃធ្វើជាផ្កាលាយជាមួយផ្កាមែនតែនខ្លះដាក់លុយដាក់ប្រាក់ឲ្យស្អាតហែទៅនឹងមានជាពរមួយទៀតយកទៅវេប្រគេនលោកថាពពពោជាងករោថៈសូមលោកម្ចាស់ទទួលយកនឹងធ្វើការបូជានៅផ្កាលោកក៏ទទួលយកមកផ្កាអីសិតតលុយអញ្ចឹងឆែកមើលទៅឃើញសិតតលុយមានជាពរមានលុយមានផ្កាមែនទែនក៏ហៅអាចារ្យមកពិភាក្សាអាចារ្យថាអូលោកនាងនឹងឆ្លាតណាស់នាងចង់ឲ្យផ្កានឹងមានផ្លែយើងយកលុយនឹងមកកសាងជានេះជានោះទៅនាងនឹងបានបុណ្យបន្តទៅទៀតអត់បាត់បង់ទៅណាទេអញ្ចឹងផ្ការបស់នាងនឹងលែងស្វិតទៅអញ្ចឹងនាងនឹងឆ្លាតបានលោកហៅអាចារ្យមកអញ្ចឹងអាចារ្យឯងយកយកលុយនឹងចាត់ចែងធ្វើសាលាហើយនឹងធ្វើរូបព្រះឲ្យគេមកថ្វាយអង្គមឲ្យគេចូលមកប្រើប្រាស់សាលារបស់នាងនឹងនាងនឹងបានបុណ្យរាល់ថ្ងៃបានគេធ្វើតាមទៅគេទៅសើថាអូផ្កានាងនឹងឆ្លាតមែនផ្កាបានប្រយោជន៍អត់បោះចូលធុងសម្រាមទេគេហៅថាផ្កាហិរញ្ញវត្ថុគឺផ្កាលុយនឹងណាញ៉ាំណាអញ្ចឹងដោយសារមានរឿងហ្នឹងបានជាគេធ្វើផ្កាប្រាក់មករហូតប៉ុន្តែពាក្យថាផ្កាសពថ្ងៃនេះវាคล้ายមកវាវាវាលែងជាផ្កាមែនតែនហើយឲ្យតែពាក្យថាប៉ុនផ្កាគឺប៉ុនសាមគ្គីនឹងតែហ្មងព្រោះអាត្មាយកពាក្យនឹងមកវិភាគជាមួយនឹងសកម្មភាពជាក់ស្ដែងញោមចាំមើលណាអ្នកកំពុងអាស័យជ្រៃក្រហឹមថ្នោតស្នាយពុលនេះថ្នោតកំពុងអាស័យស្រុកពូរៀងនេះបើគេបានកទេលច្រើនដល់ខែវស្សាគេនាំគ្នាធ្វើបុណ្យហែផ្កាកទេលគឺគេហែកទេលយកទៅដាក់វត្តណាមួយគេហៅផ្កាកទេលអាត្មាឮតាំងពីក្មេងអ្នកខ្លះទៀតហែអង្គយកទៅប្រគេនលោករៀនបល័យខ្វះឯនោះគេហៅបុណ្យផ្កាអង្គវត្តមួយនោះអត់មានចានឆ្នាំងគេទិញចានឆ្នាំងយកទៅគេថាបុណ្យផ្កាចានផ្កាឆ្នាំងហើយនៅអីពោស្ណែអីខេតកំពង់ស្ពឺគេហែអស់យកមកប្រគេនលោកនៅគៀនស្វាយគេដាក់ថាបុណ្យផ្កាអស់ព្រោះលោកត្រូវការអស់យកមកដាំចង្ហាន់ណាហាហើយដល់តែអ្នកខ្លះទៀតគេធ្វើស្រូវយកទៅប្រគេនលោកគេថាបុណ្យផ្កាស្រូវអាត្មាយកមកគិតផ្កាចានផ្កាឆ្នាំងផ្កាអស់ផ្កាកទេលផ្កាស្រូវផ្កាអង្គហើយអស់មានផ្កាដែរហើយឆ្នាំងនោះមានផ្កាដែរអញ្ចឹងពាក្យថាផ្កាអស់ផ្កាឆ្នាំងនោះពាក្យផ្កាក្នុងទីនោះមានន័យថារួមគ្នាគឺសាមគ្គីនឹងហើយណាញ៉ាំណាក៏វាកើតមកអញ្ចឹងហើយនិយាយពីផលអានិសង្សវិញដែលញោមរួមគ្នាធ្វើហ្នឹងអាត្មានឹកឃើញរឿងមួយនិយាយពីចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែអីវ៉ាន់500អទេសថ្វាយព្រះអង្គអស់ហើយនៅដេកស្ដាប់ធម៌មួយខែបានត្រឡប់ទៅវិញ ស្រាប់តែអាទេសទាំង500ហ្នឹងអ្នកស្រុកខ្លះដាក់ដូងខ្លះដាក់ថ្នោតខ្លះដាក់ខ្នោដាក់អីវ៉ាន់ចុះឡើងចុះឡើងពេញ500អាទេសត្រឡប់ទៅវិញព្រះអានន្ទឆ្ងល់ទៅទូលសួរព្រះអង្គព្រះអង្គឲ្យចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែអីវ៉ាន់500អាទេសថ្វាយព្រះអង្គអស់ហើយឥឡូវគេដាក់ពេញវិញដដែលចង់សួរថាគាត់មកកាន់សំណាក់ព្រះអង្គគេដាក់ពេញអញ្ចឹងហើយចុះគេបូជាគាត់នឹងទៅពេលគាត់មកកាន់សំណាក់ព្រះអង្គនេះទេឬមួយក៏គាត់ទៅទីកន្លែងដទៃគេបូជាអញ្ចឹងដែរព្រះអង្គបានពពុទ្ធបញ្ជាក់ប្រាប់ថាអានន្ទកុំឆ្ងល់មនុស្សនេះមិនថាមកកាន់សំណាក់តថាគតទេទៅទីកន្លែងណាក៏គេបូជាជានិច្ចជានិរន្តរ៍ដែរទៅនៅស្រុកណាមានទ្រព្យសម្បត្តិមានគេឈ្មោះនៅស្រុកនោះមានទ្រព្យសម្បត្តិនៅស្រុកនោះមានគេស្រឡាញ់គេរាប់អានគ្រប់កន្លែងដូចញោមខ្លះនៅកំពង់ចាមមានដីមានផ្ទះនៅកំពង់ចាមទៅភ្នំពេញមានដីនៅភ្នំពេញទៅរតនគិរីនលគិរីមានជាការស្វាយចន្ទទីជាការម្រេចនៅឯនោះអ្នកខ្លះមានជាការកស៊ូនៅឯនោះហោះមានច្រើនកន្លែងអញ្ចឹងណាទៅឯណាមានឯនោះមកពីមនុស្សនេះវាបានកសាងពីមុនមកគឺបានទំនុកបំរុងប្រសង់ដែលខ្វះខាតមានប្រសង់ខ្វះខាតតាំងពីកសាងសេនាសនៈខ្វះខាតចង្ហាន់អីគាត់តែងតែឧបត្ថម្ភប្រសង់តាំងពីដើមមកម្លោះហើយបានជាគាត់ពេលស្លាប់ទៅគាត់ទៅកើតក្នុងឋានសួគ៌គ្រឿងសក្ការៈជាទឹកធ្លាក់ដល់គាត់ឥឡូវគាត់អស់ពីឋានសួគ៌មកកើតជាមនុស្សនេះគាត់ទៅទីណាក៏គេមានគេបូជាគាត់អញ្ចឹងដែរព្រោះគាត់បានបូជាពីមុនមកពោជាកោលៈភតេពូជាងអ្នកណាបូជាគេគេបូជាវិញអញ្ចឹងអ្នកណាធ្វើបុណ្យធ្វើទានបុណ្យវារត់មករអញ្ចឹងហើយនេះជាអានិសង្សរបស់អ្នកមានសទ្ធានិងមានសិលបានព្រះអង្គបញ្ជាក់ថាសទ្ធុសីលេនសម្បណ្ណោយសោភគៈសមបិតោយ៉ាងយ៉ាងបទេសង្ភចតិតថតថេវពុជិតោអានិសង្សអ្នកមានសទ្ធានិងមានសិលគប់រកប្រទេសណាស្រុកណាតែងតែមានគេស្រឡាញ់គេបូជាជានិច្ចជានិរន្តរ៍អញ្ចឹងទៅហើយណាអានន្ទកុំឆ្ងល់បានអានន្ទថាអស្ចារ្យគិតទៅមនុស្សមានសទ្ធាមានសិលបានបូជាអញ្ចឹងទៅទីកន្លែងណាក៏មានទ្រព្យសម្បត្តិក៏មានគេបូជាដែរណាញោមណាហើយឥឡូវហ្នឹងញោមញាតដូចគ្នាអញ្ចឹងដែរតាកំពុងឧបត្ថម្ភប្រសង់កំពុងកសាងកំពុងតែបូជាហើយបូជាពុទ្ធពុទ្ធបូជាមហាដេជោបានយុស័កតំណែងបូជាពុទ្ធធម្មបូជាមហាបញ្ញោបូជាពធនឹងមានបញ្ញាឆ្លាតខ្លាចជាអ្នកប្រាជ្ញរាជបណ្ឌិតរៀនបកែសង្ឃបូជាមហាធនណាំងបូជាដល់ប្រសង់ឈ្មោះថាបាននៅសម្បត្តិទ្រព្យធនគឺបានជាសេដ្ឋីជាអ្នកមានជាអុកញ៉ាញោមមើលគេដែរអញ្ចឹងបូជាទាំង3បានប្រយោជន៍ទាំង3យ៉ាងនេះអស្ចារ្យហើយចឹងអ្នកមានសទ្ធាគេបូជាជានិច្ចអញ្ចឹងចុះអ្នកមានសទ្ធានឹងគេចំណាំអីអាត្មាពីដើមចំណាំមុខអ្នកមានសទ្ធាចំណាំមុខជាពិសេសអាត្មាលោភមើលតែមុខយាយៗទេព្រោះថាមើលទៅចំគាត់ទៅគាត់ឲ្យញឹមដាក់យើងយើងឲ្យញឹមដាក់វិញទៅមនុស្សនេះមានសទ្ធាតាមិនសូវអត់ទេអ្នកអត់មានសទ្ធាដើរកាត់មុខផ្ទះគាត់សម្បីតែឆ្កែក៏ដេញខំលោកដែរញោមហើយបើអ្នកមានសទ្ធាឆ្កែផ្ទះនោះអត់អត់អត់ខំលោកទេអត់ព្រុសលោកទេហើយបើអ្នកអត់សទ្ធាក៏លោកក៏ខំដែរឆ្កែនោះអាត្មាចំណាំទៅមុខឯងឲ្យទៅមើលមុខញោមញោមទៅញឹមញឹមញឹមញែមចំណាំថាអ្នកមានសទ្ធាប៉ុន្តែបើមើលមុខគាត់ហើយឲ្យញឹមដាក់គាត់ឲ្យគាត់ខំធ្វើកញើធ្វើស្មើយើងខំទាញមាត់ឲ្យត្រង់មកវិញអត់ស្រួលទេក៏មកញឹមទៅពីទៅពីមើលទៅដូចសភាពការអត់សូវស្រួលប៉ុន្តែដល់រៀនក្នុងកពីគេមិនចំណាំមុខទេគេចំណាំលក្ខណៈ3អ្នកមានសទ្ធាគេចំណាំលក្ខណៈ3ទី1គេហៅថាធម្មំសោតមិច្ចតិអ្នកមានសទ្ធានឹងគឺជាអ្នកចូលចិត្តស្ដាប់ធម៌ឬតំណឹងថាលោកទេសនាទោះបីលោកក្មេងជាងខ្លួនក៏ដោយស្វែងទៅរកស្ដាប់ដោយគោរពអ្នកមនុស្សចូលចិត្តស្ដាប់ធម៌នឹងលក្ខណៈទី1អ្នកមានសទ្ធាទី2គេហៅថាសីលវតាំងទស្សនកាមោចូលចិត្តចង់ជួបចង់ឃើញអ្នកចេះអ្នកដឹងអ្នកមានសិលអ្នកណាអ្នករៀនសូត្រចេះដឹងប្រកែចង់ឃើញចង់ជួបទោះបីគេអាយុតិចជាងខ្លួនក៏ដោយទៅសែបគប់ទៅរាប់អានណោះលក្ខណៈទី2លក្ខណៈទី3គេហៅវិន័យមច្ឆេរមលាំងគឺចូលចិត្តលះបង់ឲ្យទៀនឲ្យតែគេបបួលមិនខានទេដូចជាលោកប្រាប់អញ្ជើញបនផ្កាបនអីចឹងមិនខានទេបន្តិចបន្តួចមកឲ្យអ្នកខ្លះអត់បានមកក៏ផ្ញើមកចូលដែរអ្នកណាមានលក្ខណៈ3ហ្នឹងគេហៅថាអ្នកមានសទ្ធាណាញោមណាហើយតែមានសទ្ធាមានលក្ខណៈ3ហ្នឹងហើយចាប់ពីពេលនេះតទៅមុខលែងក្រលែងលំបាកហើយកើតជាតិណាក៏មានកើតជាតិណាក៏សម្បូរទ្រព្យដែរណាញោមណាដាំពូជមានខ្លួនឯងទុកអញ្ចឹងចឹងបាននឹកឃើញកសាងសាលាពីសម័យដើមឡើយភិក្ខុសង្ឃលោកនៅក្នុងព្រៃអត់មានកុដអត់មានសាលាទេអត់មានវត្តទេ បានរាជកហសេដ្ឋីលោកឃើញលោកនៅក្នុងព្រៃក៏ជ្រះថ្លាសុំអនុញ្ញាតពីព្រះកសាងវត្តមុនគេបាន60កន្លែងឬកុដ60ខ្នងឬពហិ60ខ្នងយ៉ាងទៅចោះបវរណាឲ្យលោកគង់នៅព្រះអង្គក៏អនុញ្ញាតឲ្យវេជាសង្ឃដាក់សម្បត្តិសង្ឃអនាថបណ្ឌកសេដ្ឋីមករកស៊ីជាមួយរាជកហសេដ្ឋីដឹងអញ្ចឹងក៏ទៅទិញដីវត្តជាតិពុននៅឯក្រុងសាវត្ថីនោះធ្វើវត្តនិមន្តពុទ្ធយាងពុទ្ធនិមន្តប្រសង់ឲ្យទៅគង់នៅឯនោះវិសាខាលឺអញ្ចឹងក៏ជ្រះថ្លាកសាងវត្តពពីរាមញាតិរបស់ព្រះអង្គក៏កសាងវត្តនិក្រូធិរាមចាប់ផ្ដើមមានវត្តប៉ុន្តែវត្តហ្នឹងមានតែកត់លោកទេដល់ទៅលោកត្រូវការញោមញាតត្រូវការមកធ្វើចង្ហាន់ប្រគេនលោកញោមមកស្រាប់តែនៅក្រោមដើមឈើជុំមិនហ៊ានចូលកត់លោកបើសិតតែស្រីស្រីចឹងហើយទៅនៅក្រោមដើមឈើទៅនៅអីក្នុងវត្តនឹងធ្វើចង្ហាន់ធ្វើមហូបប្រគេនលោកក៏វាស្រាប់តែមេឃភ្លៀងដល់តែមេឃភ្លៀងវាចូលទឹកសឡវាចូលទៅទឹកនេះទៅទឹកនោះទៅអាចចង្ហាន់ហ្នឹងវាលែងឆ្ងាញ់អាលុតភ្លើងផងទឹកភ្លៀងផងបានព្រះអង្គអនុញ្ញាតឲ្យមានសាលាអនុញ្ញាតឲ្យមានសាលាសម្រាប់ធ្វើផាត់សាលាសម្រាប់ផាត់គឺរោងសម្រាប់ធ្វើចង្ហាន់ប្រគេនចង្ហាន់លោកឬក៏ញោមញាតិមកធ្វើបុណ្យនឹងរោងនឹងសាលាហ្នឹងងាយស្រួលកុំឲ្យក្តៅកុំឲ្យភ្លៀងទៅទឹកណាញោមណាបានវាមានរឿងសាលាផាត់ហ្នឹងក៏កើតមកប៉ុន្តែអានិសង្ឃគឺជាអានិសង្ឃសេនាសនៈទាននរណាធ្វើកុដក៏ដោយធ្វើពហិក៏ដោយធ្វើសាលាក៏ដោយបានអានិសង្ឃសេនាសនៈទានមានន័យថាញោមកើតឡើងជាតិណាណាក៏មានផ្ទះធំទំនំខ្ពស់មិនកើតឡើងរស់នៅតាមចក្រានគេតាមភ្លក់គេទេណាញោមណាកើតឡើងមានផ្ទះធំទំនំខ្ពស់ហើយសាលារបស់ញោមដែលធ្វើហើយទៅគេប្រើប្រាស់យើងអ្នកម្ចាស់អ្នកបានបុណ្យរហូតញោមយើងមិនបានមកក៏ដោយឲ្យតែមានគេមកប្រើប្រាស់សាលាយើងយើងត្រេកអរទៅយើងនឹងបានបុណ្យរហូតប៉ុន្តែប្រយ័ត្នរឿងមួយអារឿងធ្វើមិនតាន់ហើយនឹងប្រយ័ត្នមានស្រុកមួយនោះមេឃអត់ភ្លៀងសោះស្រុកដទៃគេភ្លៀងភ្លៀងហើយគេបានធ្វើស្រែធ្វើចំការច្រើនហើយស្រុកមួយនឹងមេឃអត់ភ្លៀងសោះរហូតដល់គេទៅសួរព្រះហេតុអីបានមេឃអត់ភ្លៀងភូមិស្រុកមួយនឹងដល់តរមែនតែនទៅឃើញកត់លោកមួយធ្វើអត់តាន់ហើយប្រក់អត់តាន់ចិត្តម្ល៉េះហើយព្រះរហន្តលោកឡើងគង់នៅចឹងទេវតាខ្លាចទៅទឹកភ្លៀងឲ្យទៅមេឃភ្លៀងមកទេវតាមកដេញភ្លៀងចេញឲ្យអស់ទៅភ្លៀងកន្លែងផ្សេងមកទៅទឹកលោកដេញដេញដេញទៅអាកន្លែងតំបន់នោះអត់មានភ្លៀងសោះទៅភ្លៀងតែកន្លែងផ្សេងបានគេមើលថាមកពីអានឹងធ្វើមិនតាន់ហើយនៅចំហអញ្ចឹងគេខ្លាចទៅទឹកលោកតាបានគេមិនឲ្យភ្លៀងឥឡូវនាំនេះធ្វើឲ្យចិត្តនាំគ្នាប្រក់ធ្វើឲ្យចិត្តប្រគេនលោកទៅស្រាប់តែមេឃភ្លៀងមកវិញក្រឹកមកអញ្ចឹងណាញោមណាអញ្ចឹងអាធ្វើមិនតាន់ហើយនឹងមើលផងញោមឲ្យប្រយ័ត្នតែមេឃអត់ភ្លៀងកន្លែងយើងណាញោមណាហើយបើនិយាយពីអានិសង្ឃកសាងសាលាហ្នឹងអាត្មានឹកឃើញរឿងនិយាយញោមស្ដាប់មួយញោមស្ដាប់អីអត់រឿងនាងសិរនីញោមហើយណារឿងនាងរោហិនីទៅចុះរោហិនីពេញវ័យក្រមុំហើយស្អាតស្អាតដូចញោមណាទេស្អាតដូចប្រៀបជាមួយអាត្មាទៅថាស្អាតលើសអាត្មារាប់លានដងទៅចុះហើយនាងពេញវ័យក្រមុំហើយមានបងទៅបួសហ្នឹងព្រះអនុរុទ្ធហ្នឹងហើយសិតតែនេះលោកទៅបួសហ្នឹងសិតតែកំឡោះហើយលោកបងហ្នឹងនាំមិត្តភ័ក្ដិហ្នឹងនាំលោកមកលេងផ្ទះនាងស្រីក្រមុំហ្នឹងរត់ពួនបាត់មកពីអីនាងកើតស្រែងកើតស្រែងពេញខ្លួនរត់ពួនទៅបងហ្នឹងទៅតាមសួររនាងហ្នឹងដល់ខាងក្រោយនាងមិនចេញមកថ្វាយអង្គមលោកគេខ្មាស់លោកក៏លបងហើយកើតស្រែងពេញខ្លួនលោកថាអើអញ្ចេះទៅឥឡូវនាងចង់បានបុណ្យកុសលដែរថាចង់កសាងសាលាមួយនាងមានគ្រឿងអភរណៈអីលក់ទៅអាត្មាជួយកសាងសាលាមួយដើម្បីឲ្យគេប្រើទៅយើងបានបុណ្យក៏ព្រមញោមឲ្យយកគ្រឿងអលង្ការមួយចំនួនទៅលក់ទៅចូលរួមជាមួយលបងកសាងសាលាធ្វើតលទៅហើយសាលាហ្នឹងនាងមកបោសជូតសម្អាតសាលាហ្នឹងអារោគស្រែងដែលនាងធ្លាប់កើតហ្នឹងវាជាអញ្ចឹងបានគេថារោគស្រែងរោគលមាស់កើតដោយថ្នាំកើតដោយអតីតជំងឺរោគដាក់ថ្នាំទៅជាប៉ុន្តែបើកើតដោយកម្មពៀជាឲ្យលើកើតដោយក្រោមដាក់សេម៉ាឡូស្យុងសេម៉ារ៉ូឆាន់ណាញោមដាក់ឲ្យឡើងក្តៅកាហាយហើយជាឲ្យលើកើតដោយក្រោមមិនងាយទេតលគេបោសវត្តអាត្មាធ្លាប់ឃើញនិយាយត្រង់ធ្លាប់ឃើញញោមញោមខ្លះគាត់កើតស្រែងពេញខ្លួនកើតលមាស់ពេញខ្លួនលាបថ្នាំអីមិនត្រូវគាត់មកបោសវត្តតែប្រហែលថ្ងៃដាក់ថ្នាំទៅជាដាច់អស់អញ្ចឹងបានគេជឿអារឿងថាអ្នកដាក់ថ្នាំមិនជាឲ្យទៅបោសវត្តនាងនឹងបោសរាល់ថ្ងៃជាស្រែងមែនស្រាប់តែដល់ថ្ងៃឆ្លងហ្នឹងស្រែងនៅម្ដុំប្រប៉ិនកាក់អត់តន់អស់ ព្រះពុទ្ធយាងមកទេសនានាងអៀនអត់ហ៊ានចេញមកព្រះពុទ្ធសួរថាណានាគេម្ចាស់សាលាហ្នឹងគេថានាងរោហិនីចុះនាងនៅឯណារត់ទៅពួនបាត់ហើយឲ្យគេទៅហៅមកក៏នាងមិនហ៊ានមកទៀតព្រះអង្គក៏យាងទៅផ្ទាល់សួរថានាងដឹងដែរកើតស្រែកនឹងមកពីអីអត់ដឹងផងនាងស្រែកនឹងមកពីកម្មពៀតាជាតិមុននាងនឹងយកខ្ញែដាក់ឲ្យគេលមាស់កាលកើតជាអគ្គមហេសីស្ដេចខឹងព្រះរាជាទៅស្និទ្ធជាមួយស្រីស្នំដតីយកខ្ញែទៅដាក់ឲ្យគេលមាស់ឲ្យប្រឡំលៀបគេទៀតដល់គេរត់ទៅដេកលើក្រែកាន់តែលើខ្ញែនោះទៅអៀបនោះលមាស់លើសដើមទៅណែដោយសារនាងធ្វើអំពើអញ្ចឹងនាងកើតស្រែកនឹង500ជាតិមកហើយនាងនឹងស្ដាប់ធម៌ព្រោះទៅព្រោះទៅស្រាប់តែល្បេះស្រែកបាត់មិនដឹងពីស្មើណាសម្រាប់សោតតាពណ៌ដូចមាសទឹកដប់ស្អាតណាស់ញោមមកជាស្រែកបាត់ហើយដល់ទៅស្អាតពេកទៅគីឡូវាខុសមនុស្សយើងមនុស្សយើងអត់ត្រូវគីឡូជាមួយនាងគីឡូនាងត្រូវទៅនៅឋានលើបាត់ហើយពេលនាងអស់អាយុពីនេះទៅទៅកើតឯឋានលើទេវតាឆ្លោះគ្នាអញៃទៅដើមនាងនឹងតែហ្មងហេស្អាតចឹងមួយណាក៏ចង់បាននាងនឹងជាប្រពន្ធមួយណាក៏ចង់បាននាងនឹងជាប្រពន្ធរហូតដល់ឆ្លោះគ្នាទៅហឹងឪកងបានលោកថារូបនាងនេះឯងខែងអស់ចានាំឲ្យទេវតាកើតលិចលង់សូរស័ព្ទសំលេងលន់អើងកងព្រោះតែចំណងនៃតណ្ហាទេវបុត្រមួយស្រែកថាបានខ្ញុំបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាស្ថិតលើដីខ្ញុំជាក់ណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតពោលឡើងថាណែលោកទេវតាវែងដីកំពុងតែផ្លឹកចិត្តព្រោះរូបស្រីវាលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតពោលឡើងថាណែលោកទេវតាកុំខែងរែងនាងនេះគូព្រេងខ្ញុំជាក់ស្ដែងព្រោះកើតត្រង់ចែងដីខ្ញុំណាទេបុត្រមួយទៀតក៏ខំប្រឹងងើបឈរសន្ធឹងក្តាងវិចាថានាងនេះពិតជាគូស្នេហាគ្មានត្រូវការបានអស់លោកអីដល់ទៅរឿងប្រកែកជជែកមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីដល់ឋានប្រអិនកោសីឲ្យជួយវិនិច្ឆ័យរយុទ្ធធរឥឡូវបដាទៅសងទៅឋានប្រអិនឲ្យប្រអិនជួយរយុទ្ធធរទៅចូលសំណាក់ប្រអិនញោមមកនិយាយពីប្រអិនគ្រាន់តែឃើញនាងនឹងចូលមកភ្នែកតាមសម្លឹងណាហ្មងសម្លឹងសម្លឹងចម្លែកហើយក៏សួរថាទេវបុត្រទាំងអស់គ្នានាំគ្នាមកកាន់សំណាក់យើងថ្ងៃនេះមានការអីអាមាត់សួរអញ្ចឹងភ្នែកលួចមើលនាងនងទៀតណាទេបុត្រថាព្រះអង្គហើយមានរឿងឲ្យព្រះអង្គជួយបានស្ត្រីមួយចែកគ្នាមិនដាច់សូមឲ្យព្រះអង្គជួយរកយុត្តិធម៌មើលតើនាងនឹងត្រូវបានទៅណាណាបើសិនតែប្រកែកថាដីខ្ញុំរៀងខ្លួនអញ្ចឹងព្រះអង្គលោកមើលនាងនឹងរួចហើយក៏សួរទៀតដែរបើអញ្ចឹងចេះសូមឲ្យណែឯងទាំងអស់គ្នារៀបរាប់ពីការស្រឡាញ់មកណាណាស្រឡាញ់ខ្លាំងជាងគេបានទៅនៅនងអញ្ចឹងមើលរៀបរាប់មើលស្រឡាញ់នាងនឹងយ៉ាងណាខ្លះទេបុត្រមើលងើបឈរផ្លែតខ្ញុំព្រះអង្គស្រឡាញ់ជាងគេបំផុតពេលដែលឃើញនាងនឹងកាលណាសេចក្តីស្នេហាហូរចេញពីខ្លួនធ្លាក់មកឈូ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 ដូចទឹកឈូធ្លាក់ពីលើកំពូលភ្នំយ៉ាងព្រះអង្គអូស្រឡាញ់ខ្លាំងអានៅឲ្យស្ងៀមសិនស្រឡាញ់ខ្លាំងមែនទេបុត្រមួយទៀតថាខ្ញុំឯនេះវិញពេលដែលឃើញនាងនឹងពេលណាបេះដូងខ្ញុំក្រុកក្តាក់ក្រុកក្តាក់ក្រុកក្តាក់ដូចអាដេញស្គរជ័យគេវាយកដាលសង្គ្រាមអញ្ចឹងព្រះអង្គអើស្រឡាញ់ខ្លាំងមែនហើយទេបុត្រមួយទៀតទេបុត្រមួយទៀតថាខ្ញុំព្រះអង្គពេលដែលសម្លឹងឃើញនាងនឹងកាលណាគឺថាភ្នែកខ្ញុំលៀនថ្លែចេញមកក្រៅដូចភ្នែកក្តាមអញ្ចឹងព្រះអង្គអូស្រឡាញ់ខ្លាំងណាស់គ្រាន់តែសម្លឹងឃើញក៏លៀនភ្នែកដែរហើយអញ្ចឹងនៅស្ងៀមមកមួយទៀតទេបុត្រមួយទៀតថាខ្ញុំព្រះអង្គស្រឡាញ់ជាងគេអាទាំងអស់ពេលដែលខ្ញុំព្រះអង្គឃើញនាងនឹងក៏ទៅភ្នែកខ្ញុំញ័រវិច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 ដូចក៏ទៅតុងគេដាក់នៅកពូលចេតីអញ្ចឹងព្រះអង្គអឺស្រឡាញ់ខ្លាំងមែនបើអញ្ចឹងចាំស្ដាប់សាលក្រមចេញឥឡូវហើយព្រះអិនរៀបចំចេញសាលក្រមឲ្យទេបុត្រទាំង4នឹងកំពុងតែភ័យអភ័យអអញឡូវហើយអញឡូវហើយជាមួយតែប្រកាសឈ្មោះឈ្មោះអញឡូវហើយមួយមួយកំពុងតែសង្ឃឹមអញ្ចឹងអញឡូវហើយព្រះអិនថាបើយោងតាមស្ដាប់ការបកស្រាយរបស់អ្នកទាំងអស់គ្នាខ្ញុំយល់ឃើញថាសេចក្តីស្រឡាញ់សុទ្ធតែខ្លាំងខ្លាំងទាំងអស់គ្នាមែនទេបុត្រកំពុងអោចអោចពោះអញឡូវហើយអញឡូវបោកបោកពោះអញឡូវប្រកាសមកឈ្មោះអញឡូវអញមកលោកអញមកលោកព្រះអិនថាបើតាមខ្ញុំសម្លឹងមើលទៅសេចក្តីស្រឡាញ់ទាំងអស់នេះខ្លាំងមែនប៉ុន្តែអាចនៅទប់ជាប់អត់តាន់អីទេនិយាយឲ្យខ្ញុំឯនេះវិញណាគ្រាន់តែឃើញនាងនឹងកាលណាខ្ញុំតាំងប្រាថ្នារួចហើយបើមិនបាននាងនឹងជាអគ្គមហេសីទេស្លាប់ឥឡូវនឹងហ្មងស្លាប់ឥឡូវនឹងចោលអស់លោកហ្មងទេបុត្រងាកមើលមុខគ្នាព្រះអិនខ្លាំងជាងយើងទៀតបើមិនបានឥឡូវស្លាប់បដ ாய் បើអញ្ចឹងក្បោយព្រះអិនស្លាប់ថ្វាយព្រះអិនបដ ாய் ទៅអញ្ចឹងថ្វាយទៅព្រះអិនទៅមកវិញទៅទេដូចហាយឬថ្វាយព្រះអិនអញ្ចឹងណាញោមមកពីអីមកពីគីឡូគេវាត្រូវគ្នាគីឡូអីគេ អើប្រអិនកាលមិនតាន់ទៅកើតប្រអិនកសាងសាលាដែរណាញោមធ្វើផ្លូវផងធ្វើសាលាផងហើយឥឡូវនាងនឹងកសាងសាលាដែរបើចឹងអ្នកកសាងសាលាឯងកសាងសាលាវារត់រកគ្នាអញ្ចឹងចឹងបានគេថានាងរត់រកអ្នកអាខាតលះរត់រកបាក់សាចិនទីរត់រកអុកញ៉ាហើយដល់ទេពធីតារត់រកប្រអិនអញ្ចឹងឯងណាញោមណាចឹងញោមញោមអញ្ចឹងដែរបើញោមអ្នកបុណ្យរត់រកអ្នកបុណ្យហើយកុំទៅនៅជាមួយអ្នកបាបនៅមិនចោះគ្នាទេណាញោមណាអញ្ចឹងអនាគតទៅយើងនឹងបានទៅឋានសួគ៌ហើយសេចក្តីសុខសប្បាយដូចនាងរោហិនីនឹងទៅនៅក្នុងឋានសួគ៌ហើយប្រអិនស្រឡាញ់នាំដើមមើលទៅឃើញទៅឃើញសាលាធម្មាឃើញសាលាសធម្មាឃើញអីនៅក្នុងបានបានថាអស្ចារ្យណាស់សាលាសធម្មាផុសនៅក្នុងទៀតហើយបានប្រអិនស្រឡាញ់រៀបរាប់មកពីការនៅជាមនុស្សបានកសាងសាលានាងសុធម្មាក៏ចូលរួមអីតាមប្រាថ្នាសុំទេពតាអនុមោទនាបុណ្យនាំតំណឹងទៅប្តឹងប្រាប់ដល់ញាតិនុផងសុំទេពតាជួយថែរក្សាការពារប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គនិងញោមញាតិទាំងអស់គ្នាទាំងអ្នកមកចូលរួមទាំងអ្នកផ្ញើបច្ច័យមកមិនបានមកក្តីនោះឲ្យបានសេចក្តីសុខចម្រុងចម្រើនអាយុវែងសុខភាពល្អរហូតទទួលទានមានបានកាន់កិច្ចការងារអ្វីជោគជ័យមានន័យក្នុងឆាកជីវិតជារៀងរហូតតទៅញោមមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាធ្វើមាត់អិចអូចអិចអូចដែលអាត្មាស្ដាប់មិនឮទេនោះសូមឲ្យសេចក្តីប្រាថ្នាបែបនោះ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 សម្រាប់យ៉ាងនោះយ៉ាងនោះកុំបីខានឡើយការសម្ដែងសន្មតថាចប់អេវ៉ាង សាធុសាធុសាធុ។